បាទនេះគឺជាម៉ូតូ Honda Dream បាទ018បាទ018បាទតែវាពិតជាស្អាតស្អាតមែនតើបាទបាទ Honda Dream 018បាទគឺជាម៉ូតូដែលមានការពេញនិយមខ្លាំងបំផុតបាទបាទសេរីឆ្នាំ2018នេះបាទបាទស្រស់ស្អាតមែនទែនបាទ Dream បាទបាទហើយមានការពេញនិយមបាទគ្រប់ត្រួតច្រើនណាស់បាទជាមួយម៉ូតូ Honda នេះបាទគឺថាប្រើប្រាស់បាទជាប់ធន់បាទបានយូរបាទធ្វើដំណើរផ្លូវឆ្ងាយបាទប្រកបដោយបាទសុវត្ថិភាពបាទហើយបាទសម្រាប់តម្លៃវាបាទគឺនៅពេលនេះបាទគឺខែបាទវិច្ឆិកាបាទបាទខែវិច្ឆិកាបាទឆ្នាំ2018បាទតម្លៃរបស់វាពេលនេះគឺនៅ $2,200 បាទបាទសូមអធិស្ឋានបាទ2100ដុល្លារបាទ2100បាទបាទកុំភ្លេចចុច Subscribe ក៏ដូចជា Comment បាទ Like Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូបាទថ្មីថ្មីបាទបន្តបាទតេតតនឹងម៉ូតូបាទអរគុណបាទជូនពរបងប្អូនបាទសុខសប្បាយបាទបាយបាយបាទជួបគ្នាឱកាសក្រោយ